បាទប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់ Page Post News បាទនៅកលៈនេះបាទអូនមានកូនអូនមានកូនចៅអូនមានកូនចៅអូនហងៃអូនហ្នឹងគេថាគាត់ទៅវត្តទៅណាមិនដឹងទេគេវត្តទៅណាមិនដឹងទេគាត់ទៅកាន់ទៅខាងអូវត្តឈ្មោះអូនណាស្លាប់អូនដៃអូនឈ្មោះសំនឹងគាត់អាយុប៉ុន្មានអូនអាយុប៉ុន្មានអាយុ27ហើយ27ឆ្នាំហ៎តែគាត់ទៅវត្តពីណាទៅណាអូនខ្ញុំមិនធ្វើដឹងទេសុកណាស់ក៏អ្នកខែណាអូនអ្នកខែណាដែរអ្នកខែតពតតពតណាខែតពតអូនតពតណាអាយុ27ឆ្នាំមានកូនម្នាក់អូនកូនម្នាក់ឯងប្រិមត្តជននេះសាច់ញាតិជនរងគ្រោះបានមកដល់ហើយត្រូវជាប្រពន្ធរបស់ជនរងគ្រោះដែលជាករណីគ្រោះណាស់ចរាចរណ៍នៅតាមបណ្ដោយផ្លូវ50ម៉ែត្រនៅខាងកើតនឹងស្តុកបាគូស្ថិតនៅក្នុងទឹកដីសង្កាត់ជើងឯកបាខណ្ឌដង្កោរាជធានីពេញគណៈពេលនេះគឺមានសាច់ញាតិមកដល់ហើយត្រូវជាប្រពន្ធរបស់ជនរងគ្រោះបាទបាទហើយកំពុងតែយំអោបសពបាទដែលប្តីជាទីស្រឡាញ់បាទបានសោទុកកូនចំនួន1នាក់ហើយជនរងគ្រោះអ្នកស្លាប់នឹងគឺមានស្រុកកំណើតនៅឯខេត្តកំពតបាទខេត្តកំពតបានសោទុកកូន1នាក់ឲ្យកំព្រាប្រមិនបាទលក្ខណៈពេលនេះប្រពន្ធជនរងគ្រោះកំពុងតែត្រហូយំបាទអ្នកសោដល់ប្តីជាទីស្រឡាញ់បាទប្រមិននេះគាត់បាននិយាយថាប្តីគាត់ខុសអវ័យបាទប្តីគាត់ខុសអវ័យប្រមិននេះសម្លេងប្រពន្ធរបស់គាត់បានសម្រែកថាបាទប្រពន្ធគាត់ប្តីគាត់ខុសអវ័យប្រមិននេះសម្លេងប្រមិនប្រពន្ធកំពុងតែចាប់ដៃប្តីជាទីស្រឡាញ់ត្រហូយំបាទបន្សល់ទុកបាទកូនអូនកូនស្រីកូនប្រុសណាកូនស្រីកូនប្រុសបាទប្រិមត្តជនបាននេះជាប្រពន្ធរបស់ជនក្នុងគ្រោះបាទកំពុងតែយំអោបសពប្តីជាទីស្រឡាញ់ហើយបានសម្រែកឡើងថាប្តីគាត់ខុសអវ័យប្តីគាត់ខុសអវ័យប្រិមត្តបាទឬសម្លេងប្រិមត្តទប់ទឹកព្រៃខ្ញុំបានទេមិនសល់ទុកកូនកំព្រាម្នាក់បាទមិនសល់ទុកកូនបាទឲ្យកំព្រាបាត់បង់ឪពុកជាទីស្រឡាញ់លារហូតបាទលាគ្មានថ្ងៃត្រឡប់ទេបាទហើយខ្ញុំសូមបញ្ជាក់ករណីកើតហេតុនេះគឺស្ថិតនៅតាមម្ដាយផ្លូវ50ម៉ែត្រខាងកើតនឹងស្តុកបាគូក្នុងទឹកដីសង្កាត់ជើងឯកខណ្ឌដង្កោរៀងពេញនីរុសពលាម៉ោងប្រហែលម៉ោង1និង20នាទីរសៀលថ្ងៃទី20 4ខែតុលាឆ្នាំ2022ហើយគណៈពេលនេះគឺមានសាច់ញាតិមកដល់ប្រិមត្តហើយជន់នោះគ្រោះគាត់មានរបរជាអ្នកបាទរមោបាទរត់រមោប្រិមត្តដឹកឥវ៉ាន់នេះគេហ្នឹងបាទហើយក៏បានត្រូវបានរថយន្តឲ្យមួយគ្រឿងមិនចាំម៉ាក់ថារថសង្ស័យរថយន្តកឡុកស៊ីម៉ង់ហើយពេលដែលបុកកិនម្ដាលឲ្យស្លាប់ហើយចំណែករថយន្តហ្នឹងគឺរត់គេខ្លួនបាត់សមោលបាត់ទៅហើយហើយគណៈពេលនេះប្រពន្ធជន់នោះគ្រោះបានមកដល់ទីតាំងខាងលើកំពុងតែយំអោបសពប្តីជាទីស្រឡាញ់មិនសល់ទុកកូនមួយនាក់ហើយជន់នោះគ្រោះតាមប្រពន្ធធម្មទទួលបានថាគាត់មានស្រុកកំណើតនៅឯខេត្តកំពតបាទជន់នោះគ្រោះប្រមនេះបាទបាទហើយគាត់បានសម្រែកត្រហូយំឡើងថាតើប្តីគាត់ខុសអ្វីប្តីគាត់ខុសអ្វីអានេះតាមសម្លេងគាត់យំគាត់បាទប្រមនេះបាទមិនសល់ទុកកូនចំនួនមួយនាក់ប្រមបាទបាទលក្ខណៈពេលនេះរោគសាច់ញាតិរបស់គាត់ឃើញប្រមបាទហើយក្រុមការងារផុសញូក៏សូមចូលរួមរំលែកទុកដល់ក្រុមគូសានៃសពបាទបាទប្រមនេះបាទនេះជាប្រពន្ធរបស់ជនក្នុងគ្រោះកំពុងតែយំអោបសពប្តីជាទីស្រឡាញ់ហើយបានសម្ដែងពាក្យសម្ដីឡើងថាប្តីគាត់ខុសអ្វីប្តីគាត់ខុសអ្វីប្រមនេះជាសម្ដីរបស់គាត់បាទហើយជនក្នុងគ្រោះសូមបញ្ជាក់មានស្រុកកំណើតនៅខេត្តកំពតបាទមានអាយុ27ឆ្នាំបាទមានប្រពន្ធមានកូនចំនួន1នាក់គាត់មានមុខរបរជាអ្នករត់រមោបាទប្រមនេះបាទក្រុមការងារផុសញូក៏សូមចូលរួមរំលែកទុកដល់ក្រុមគូសានៃសពផងហើយសូមបញ្ជាក់ហេតុការណ៍នឹងកើតឡើងនៅតាមបណ្ដោយផ្លូវ50ម៉ែត្រក្នុងទឹកដីសង្កាត់ជើងឯកបាខណ្ឌដង្កោរាជធានីភ្នំពេញបាទនៅវេលាម៉ោង
1:20 នាទីរសៀលថ្ងៃទី24ខែតុលាឆ្នាំ2022បាទជើសូមជួយ share បន្តផងដើម្បីចូលរួមលេខទុកដល់ក្រុមគូសានៃសពផងព្រឹកមកអឺណាត់គាត់ព្រឹកមកអូនយកគាត់ទៅធ្វើបន់នៅស្រុកណាអូនអ្នកសូមចូលរួមលេខទុកអូនទេដាក់ចិត្តអូនគាត់ធ្វើការនឹងប្រហែលឆ្នាំអូនធ្វើការគាត់ហត់ហ្មងអូនប្រហែលឆ្នាំគាត់ຕ້ອງទៅចូលបានគាត់បានមួយខែទេអូចូលធ្វើការតាន់បានមួយខែអូនណោះអូអើអូនមិញទទួលបានតំណែងពីខាងណាអូនមានអ្នកទេតែខ្ញុំអូទេប្រហែលណៃមិញណោះហើយមុននឹងមាននៅផ្ទះតាមុននឹងនៅផ្ទះតាអូននេះនៅកន្លែងធ្វើការអូនប្តីខ្ញុំមែនបាទប្តីអូនឯងមិញនៅកន្លែងធ្វើការឬមិននៅផ្ទះអូនមិញប្តីខ្ញុំនៅកន្លែងធ្វើការអូននៅកន្លែងធ្វើការណោះអូអនុគរដល់ប្រពន្ធបាទអាយុ27ឆ្នាំអូនណោះ27ឆ្នាំនៅស្រុកឯអូនស្រុកកពតស្រុកឯអូនណាកពតស្រុកណៃដល់ខេត្តកពតអូនណោះបាទប្រហែលជាបាទបងអត់ដឹងនៅភូមិអីទេស្រុកអីទេប៉ុន្តែគាត់ប្រហែលថានៅខេត្តកពតជន់ក្នុងគ្រោះចុះលោកម្ដាយគាត់ដឹងនៅអូនណាម្ដាយម្ដាយគាត់ដឹងនៅអូនខ្ញុំមិនអត់ដឹងទេអូអត់ដឹងទេខ្ញុំឃ្លានខ្ញុំអត់ជឿថាប្ដីខ្ញុំទេអូអត់ជឿថាប្ដីណៃណោះណោះអត់ជឿទេព្រោះមុននឹងជួបគ្នាតែមានទេលេហ្វូនជួបគ្នាខ្លះមុននឹងអូនខ្ញុំទេមកប្រាប់ថាប្រាប់ថាម៉េចអូនទេលេហ្វូនប្រាប់ថាម៉េចអូនប្រាប់ថាអូនឯងគាត់បានចូលផ្ទះទេបាទអូប្រាប់ចឹងណែណោះហើយដល់គេទេលហូនប្រាប់ណៃអត់គួតជឿណោះអត់ជឿទេព្រោះអីតំាននិយាយមួយគ្នាអើយអូតំាននិយាយទូរស័ព្ទពីគ្នាហើយណោះអូនិយាយទូរស័ព្ទពីគ្នាហើយទៀតបាទប្រិមត្តជននេះជាប្រពន្ធបុជននោះគ្រោះបាទពេលដែលគេទេទូរស័ព្ទប្រាប់ថាប្តីជុករាសរាចរស្លាប់គាត់មិនគួរជឿទេព្រោះមុននឹងបាននិយាយទូរស័ព្ទជាមួយគ្នាបាទបាទយ៉ាងច្បាស់ច្បាស់បាទគាត់មិនគួរជឿទេតែមួយប្រភេទភ្នែកទេបាទហើយគាត់បានសម្ដែងឡើងថាប្តីគាត់ខុសអវ័យប្តីគាត់ខុសអវ័យប្រពន្ធបាននេះជាសម្ដែងប្រពន្ធរបស់ជននងគ្រួបន្សល់ទុកកូនចំនួន1នាក់បាទជននងគ្រួមានអាយុ27ឆ្នាំហើយថាចូលមកធ្វើការនឹងចូលមកធ្វើការងារខាងរដ្ឋមន្ត្រីនឹងមិនទាន់បានមួយខែមិនទាន់បានមួយខែណាមិនទាន់បានមួយខែណាមិនទាន់បានមួយខែទេអូទាន់បានមួយខែផងដល់មកធ្វើការអូននៅផ្ទះម្ដងណាអូននៅពេញម្ដងណាអូនផ្ទះចំចាំងផ្ទះចំចាំងផ្ទះខ្លួនឯងអូនជួលគេអូទួលជួលគេទៀតអូនអណិតអូនប្តីប្រពន្ធយើងអត់មានអីទេហើយកូនមិនដោះក៏ទៀតអូឥឡូវអត់មានអីទេឥឡូវហ្នឹងប្តីយើងធ្វើការទៅយប់ថ្ងៃអូធ្វើការយប់ថ្ងៃទៀតអូនអីឡើយចង់គួរទេឥឡូវធ្វើម៉េចអូនដល់អញ្ចឹងដល់ខ្ញុំយកអត់ទីគាត់ទៅយកមានតែຕ້ອງយឺតទេឡើយអឺហើយកូនយុហ្មានអូនកូនយុហ្មានអូនកូនប្រោអើយកូនស្រីអូនកូនស្រីយុហ្មានអូននៅមកខួបកាឡាមកខួបកាឡាទៅមើលដល់កោទៀតអូនណាអឺនេះគេចង់សួរថាស្រុកណាអូនស្រុកណាស្រុកកំណើតគាត់មានដឹងខ្លះអូនខ្ញុំមកស្គាល់ទេប្រិមត្តជនមកឥឡូវគាត់ថាគាត់នៅផ្ទះជួលទៀតនៅម្ដងចោមចៅហើយឥឡូវគាត់ថាអត់មានលុយមានកាក់ទៀតអឺមិនដឹងធ្វើម៉េចប្រិមត្តអាណិតគាត់បាទហើយគាត់មានកូនប្រៅណាកូនប្រៅស្រីមិនកូនស្រីទៅមិនទៅយុបខួបកាលាស់ទៀតអឺប្រិមត្តឲ្យមុំដោះគោទៀតប្រិមត្តបាទហើយឥឡូវគាត់ថាពឹងផ្អែកទៅលើប្តីទៀតហើយថ្ងៃថ្ងៃធ្វើការមិនធ្វើការថ្ងៃខ្ញុំចប់ធ្វើការយូរហើយតាំងពីខ្ញុំធ្វើមានកូនមកគឺខ្ញុំនៅមើលកូនរហូតណាប្តីធ្វើការណាអរប្រិមត្តជាសម្ដីគាត់បានបញ្ជាក់ឲ្យថាគាត់រាល់ថ្ងៃនៅផ្ទះជួលម្ដុំចោមចៅបាទហើយមិនសល់ទុកកូនប្រុសម្នាក់បាទ
អាយុមួយខួបជាងហើយគាត់មុំដោះគោទៀតបាទហើយឥឡូវគាត់អត់មានលុយមានកាក់ទៀតប្រហែលណាត់គាត់ហ៎បាទប្រហែលបងប្អូនណាអាចជួយគាត់ក៏ជួយទៅបាទតាមសាធារខ្លាទៅបាទអឺជួយគាត់បានអូនឯងមានលេខទូរស័ព្ទអូនមានលេខទូរស័ព្ទហ៎មានមានណាអូឡើយអូនឯងមាននេះអូនមានលេខទូរស័ព្ទហេះដាក់លេខទូរស័ព្ទទៅខែគេចង់ជួចូលប៉ុនអូនឯងអីអូនមានហេះមានលេខអីអូនមានលេខម៉ានអូនលេខម៉ាន09គុត09គុតម៉ានទេអូន5គុតម៉ានទៀត40គុត11 0ម៉ានទៀតអូនសុំបញ្ជាក់ម្ដងទៀតកុំឲ្យគេខែគេ09គុតម៉ានទៀត5គុតម៉ានទៀតអូន40គុតម៉ានទៀត11ប្រិមត្តជននេះជាប្រពន្ធរបស់ជនក្នុងគ្រួសារផ្ទាល់ហើយបាទអញ្ចឹងបងប្អូនណាចង់ជួយគាត់បាទជាថវិកាដើម្បីបញ្ចូលបាទជាបច្ច័យប្រវត្តិអាចបាទតំណងតាមលេខទូរស័ព្ទផ្ទាល់ទៅបាទរងថ្ងៃហ្នឹងគាត់ថាគាត់អត់មានធ្វើការទេនៅផ្ទះជួលបាទហើយពឹងផ្អែកទៅលើប្តីហើយរងថ្ងៃកូនទៅអាយុមួយខួបជាងទៀតបាទហើយគាត់បាទកូនមើលដល់កូនទៀតប្រហែលចាំទៅបានទេបាទបាទអញ្ចឹងបងប្អូនណាអាចចូលជាបច្ច័យដើម្បីជួយគាត់ក៏ជួយទៅតាមលេខទូរស័ព្ទដែលខ្ញុំបញ្ជាក់ហ្នឹងបាទអឺអស្ចារ្យបងស្រីក៏ជាប្រពន្ធមកផ្ុតមែនទេបាទអូនសូមបញ្ជាក់លេខទូរស័ព្ទទៀតនោះតែគេមានចាំងជួយណានេះលេខទូរស័ព្ទអូនមកនេះ09គុតមកទៀតអូន5គុតមកទៀតអូន40គុតបាទ11ហ្នឹងហើយហ្នឹងអូខេប្រិមត្តជនជាលេខទូរស័ព្ទរបស់ប្រពន្ធជននោះគ្រួផ្ទាល់ហើយបាទបងស្រីខ្ញុំចាំងសួរគាត់ថាគាត់អាយុប្រហែលឆ្នាំហើយ27ឆ្នាំហើយហើយស្រុកកំណើតឯណាដែរនៅកពតស្រុកអីគុំអីដែរខ្ញុំមកធ្វើស្គាល់ទេបាទហើយបងស្រីមានកូនប្រមាណចំនួនប្រហែលអ្នកហើយបាទមានតម្លាក់ទេបាទហើយគាត់អាចមានអាយុមកឆ្នាំហើយម្នាក់បាទហើយបងប្រុសនេះគាត់ក៏បើកកគាត់ដុំអីដែរបងខាងរបស់ខាងមកណូននៅខាងមកណូននេះឃើញដឹកសម្ភារៈមកណូននេះអូទូឯងគេជួលដឹកជួលអីចឹងទៅណាក្រុមហ៊ុនណាគាត់ធ្វើនៅខាងក្រុមហ៊ុនគេនិយាយចឹងប្រុកដឹកយកឲ្យម៉ូចមិនចឹងឯងអូហើយដឹងទៅថាគាត់ដឹកមកពីណាគាត់យកទៅណាដែរខ្ញុំមិនដឹងទេព្រោះខ្ញុំនៅផ្ទះបាទហើយទទួលព័ត៌មានបានតាំងពីព្រលាម៉ោង5ដឹងថាគាត់ជួលថ្នាក់ចរាចរណ៍បងខ្ញុំក៏បានលើម៉ោងទៅអីទេបាទគាត់បានលើម៉ោងអត់បានចាំម៉ោងទេហើយឥឡូវបងមានសំណងពោអីដល់ទៅដល់បងប្អូនយើងមហាជនថាឥឡូវនេះគឺបងប្អូនតារាចោមើលមិនឃើញគឺរកមិនទេបងបងក៏បើកបងយកពេលមិនឆ្នាំឯងបងបាទបងប្អូនប្រិមិត្តទស្សនិកជនឥឡូវនេះគឺការដុតឈុតអាណត្តិសោដល់គាត់មែនទែនគឺការបាត់បង់បាទគឺស្វាមីបាទជាទីស្រឡាញ់របស់គាត់ដូច្នេះគាត់មានការបាត់សោកស្ដាយជាខ្លាំងបាទជារៀងរាល់ថ្ងៃគឺថាបាទគឺស្វាមីរបស់គាត់ទៅជាប្តីបាទទៅជាប្តីនេះដល់តាការកាត់ខំប្រឹងប្រែងបាទធ្វើការប្រឹងប្រែងរកទីគួរគួរចំបាទចាំក្រុមគូសាបាទគឺថាឥឡូវនេះដល់តាបាត់បង់តបតាការបាត់បង់អ្នកដែលជាទីស្រឡាញ់ធ្លាប់តាដេកឲ្យគ្រូជារៀងរាល់ថ្ងៃតែឥឡូវនេះគឺបានលាចាក់លោកគាត់ទៅហើយប្រិមត្តជនមកនេះគាត់មានការសោកស្ដាយអញ្ចឹងបងប្អូនណាអាចជួយគាត់ដែលខ្ញុំបញ្ជាក់ផលិតបាទជាលេខប្រពន្ធរបស់ជនក្នុងគ្រួសារបាទអាចតែដងលេខទូរស័ព្ទរបស់ជនក្នុងផ្ទាល់តែទៅបាទនៅគណៈពេលនេះបាទប្រពន្ធជនក្នុងគ្រួសារកំពុងតែត្រហូរយំអាណិតអាសូរដល់ប្តីជាទីស្រឡាញ់បន្សល់ទុកកូនចំនួន1នាក់
បាទហើយកូនរងថ្ងៃទៅតែអាយុមួយខួបកន្លះទៀតបាទមួយខួបកន្លះទៀតកើតអីបងមានករណីគ្រោះថ្នាក់ចរាចរណ៍នៅពលាម៉ោងប្រហែលជាម៉ោង1និង20នាទីរសៀលថ្ងៃទី24ខែតុលាឆ្នាំ2022បាទនៅតាមបណ្ដាផ្លូវ50ម៉ែត្រខាងកើតស្តុកបាគូក្នុងទឹកដីសង្កាត់ជើងឯកបាខណ្ឌបកោបារីធីងភ្នំពេញបដាលឲ្យបរោះម្នាក់មានអាយុ27ឆ្នាំស្លាប់បាទហើយគណៈពេលនេះបាទជន់ដងគ្រោះរងថ្ងៃប្រពន្ធហើយនឹងប្តីរបស់គាត់នៅផ្ទះជួលម្ដងចាំចៅឥឡូវនេះគាត់ថាអត់មានលុយមានកាក់ទេរងថ្ងៃពឹងផ្អែកទៅលើប្តីបាទតែប្រពន្ធនិងកូនមួយតែប៉ុណ្ណោះតែឥឡូវនេះគឺគាត់នៅតែយំអោបប្រហូរនៅក្នុងបាត់អារុយុនសម្មួយបាទចឹងសូមជួយសេបន្តផងបាទចឹងបងប្អូនណាអាចជួយគាត់តាមលេខទូរស័ព្ទឲ្យខ្ញុំប្រកាសអូនអូកាលេខទូរស័ព្ទទៀតអូនកាលេខទូរស័ព្ទអូននេះលេខទូរស័ព្ទលេខម៉ានអូនសូមបញ្ជាក់ម្ដងទៀតសូនកៅគុត5គុត4គុត11បាទអរគុណអូនបាទបងប្អូនពេលមកទូជននេះការបញ្ជាក់របស់បងស្រីបាទប្រិមត្តជនបាទនេះជាលេខទូរស័ព្ទរបស់ប្រពន្ធជនក្នុងគ្រួសារផ្ទាល់ហើយបាទអញ្ចឹងបងប្អូនណាអាចតំណាក់ធនងលេខទូរស័ព្ទប្រពន្ធជនក្នុងគ្រួសារផ្ទាល់ទៅបាទអាចជួយជាថវិកាបន្តិចបន្តួចតាមព្រៃតាជួយគាត់ផងបាទហើយឥឡូវហ្នឹងអូនឡើងអនឡាញសម្រាប់ចិត្តដឹកសាកសពប្រៃរ៉ៃតាណាទៅសកំណើទៅមួយតាណាអូនលើអូនគាត់កំណើតគាត់កំណើតគាត់ឥឡូវបានតាក់ទងទៅម្ដាយគាត់ទៅអូនតាក់ទងទៅម្ដាយនៅខ្ញុំអត់ទាន់បាននិយាយមួយបងគាត់ទេចឹងឥឡូវតាក់ទងទូសួរច្បាស់អូនមើលសួរច្បាស់មើលបាទប្រពន្ធខ្ញុំឥឡូវគាត់គិតអត់ចាញ់ទេប្រពន្ធដោយសារគាត់អត់មានថវិកាបាទដើម្បីដឹកសពប្តីរបស់គាត់ទៅសុខកំណើតទៀតប្រពន្ធនេះបាទហើយគាត់គិតអីគិតមិនចាញ់ទេបាទចឹងក៏បងប្អូនណាអាចជួយគាត់បានក៏ជួយអូនមានអេបអេលេខអេបអេអូនអត់មានទេណាអត់មានលេខអេបអេទេប្រពន្ធជួយដល់ហើយគាត់មានលេខអេបអេទេបាទអាកោនអេបអេទេបាទគាត់មានលេខទូរស័ព្ទទេឬមួយក៏វេតាមអីតាមវិញតាមអីចឹងអូនឯបានទេហ្នឹងហើយលេខ09 09គុតទេ09គុត5គុត40គុត11អូនណាហ្នឹងហើយប្រពន្ធជួយបាទនេះជួយបងប្អូនណាបើអាចជួយគាត់បានជួយទៅឥឡូវគាត់បងស្អែកទៅលើប្តីទៀតបាទឥឡូវប្តីស្លាប់បាត់បងជីវិតបាត់ទៅហើយមិនសល់ទុកកូនទៅអាយុមកខួបកន្លះទៀតហើយគាត់ទៅតែសម្រាប់កូនហើយប្រពន្ធនេះបាទបាទអញ្ចឹងក៏បងប្អូនណាអាចជួយចូលបុណ្យជាថវិកាបច្ច័យបន្តិចបន្តួចតាមលេខទូរស័ព្ទរបស់ប្រពន្ធជួយនោះផ្ទាល់ទៅបាទខ្ញុំបានបញ្ជាក់លេខទូរស័ព្ទគឺ09គុត5គុត40គុត11បាទគាត់អត់មានអានេះទេបាទអេបអេទេអាកោនអេបអេទេបាទប្រពន្ធបាទឥឡូវកំពុងតែត្រហូលជុំមណិតទៅសូដល់ប្តីជាទីស្រឡាញ់អាឡើយគាត់គិតអីគាត់មិនចាញ់ប្រពន្ធបាទគិតមិនចាញ់ទេបាទឯសារគាត់អត់មានថាវិការផ្ទាល់តែម្ដងប្រពន្ធបាទឥឡូវសាកសពជន់នោះគ្រូបានដាក់ចូលទៅក្នុងរថយន្តសមួយប្រពន្ធនេះបាទសូមជួយសែបន្តផងបាទដើម្បីបាទចូលរួមលេខទុកដល់ក្រុមគួសារនៃសពប្រពន្ធនេះជាសំឡេងបាទហើយសូមបញ្ជាក់ម្ដងទៀតលេខទូរស័ព្ទប្រពន្ធជន់នោះគ្រូគឺលេខទូរស័ព្ទ09គុត5គុត40គុត11បាទ09គុតបាទ5គុត40គុត11បាទអញ្ចឹងក៏បងប្អូនណាអាចជួយគាត់តាមលេខទូរស័ព្ទប្រពន្ធរបស់ជនក្នុងគ្រួសារផ្ទាល់ទៅហើយខ្ញុំសូមបញ្ជាក់គឺក្រុមការងារយើងខ្ញុំមិនអាចដាក់លេខទូរស័ព្ទផ្ទាល់ទេគឺដាក់លេខទូរស័ព្ទជនក្នុងគ្រួសារផ្ទាល់តែម្ដងបាទហើយគាត់បានបញ្ជាក់ថាគាត់អត់មានបាទ account FA ទេបាទអូនសាច់ញាតិទៅហើយអូកូនគាត់ហ្នឹងហើយអឺបងស្រីថាមិនម៉ាច់មួយគាត់ដែរប្រដីប្រពន្ធគាត់ចឹងហ៎បាទអញ្ចឹងសូមជួយ share បន្តប៉ុនបាទឥឡូវគាត់គិតមិនចាញ់ទេបងប្អូនដែរសារគាត់អត់មានថាវិការសោះបាទអញ្ចឹងក៏បងប្អូនណាបាទនេះកូនគាត់ទៅអាយុមួយខួបបាទកន្លះទេបាទកូនប្រុសនេះកូនប្រុសអូនអូស្រីហ៎អូឥឡូវអូនឯងអត់មានលេខ account អីបែអីហ៎គេចង់ជួយអត់មានទេឥឡូវលេខសាប់អីមួយសារទេមិនចឹងតែគេចង់ជួយលេខហ្មងបាត់តែទៅម្លប់អត់តែម្លប់តោះ
ទៅលោកនេះកាត់ឈោមលោកអត់តែគេចង់ជួយឯងបាញ់អូនហើយអូនអូនថ្លៃអូនថ្លៃឯងអូនឈរនេះអូនឈរនេះលេខទូរស័ព្ទដាក់លេខទូរស័ព្ទទៀតតែគេចង់ជួយឯងទៅអូនឯងគាត់នេះគាត់នេះតោះឯងអត់គេជួយទៅហ្នឹងហើយនៅចាំឡងរថយន្តគាត់គាត់ទៅចាំទៅលេខជាលេខ3ហើយបងប្រុសឈ្មោះអីដែរអូនសឹមសង្ហាបងសឹមសង្ហាសឹមចៅសៃហាសង្ហាអូនសង្ហាអូសឹមសង្ហាអាយុម៉ានដែរអូនមុខបងទេនេះតោះនេះបងតើនិយាយបានគេផងគាត់ជាធ្វើសន្សុខអូលេខសាប់នេះលេខម៉ានអូនលេខម៉ានហើយគាត់ដឹកអីវ៉ាន់គេហងហើយយកយកឡាគាត់ធ្វើការសន្សុខទៀតអូនណាចាបងហើយឡើយសុខភាពគាត់នៅកំផែកំពតនៅខាតអីអូនអត់ដឹងទេបងអត់ដឹងណាប៉ះនៅខាតកំពតប៉ះនឹងស្រុកអីទេភូមិអីទេមិនចឹងហ៎រាប់កាលលេខណៃមួយទៀតអូន0835386349 0835386349នេះប្រជាជនមែនបើមិនសិនបងប្អូនណាអាចជួយគាត់បានតាមលេខទូរស័ព្ទសាច់ញាតិជនគ្រប់តបនេះបាទនេះតាមលេខទូរស័ព្ទដែលខ្ញុំដាក់លេខឲ្យហ្នឹងតែប្រជាជនមែនអូនបងប្អូនខ្លាចលេខប្រហែលបញ្ជាក់លេខទូរស័ព្ទម្ដងទៀតអូន0835386349បងអូខេអរគុណបាទប្រិមិត្តបើសិនណាបាទប្រិមិត្តបើសិនបងប្អូនអាចចូលជាសប្បុរសធម៌តាមសទ្ធាត្រះថ្លាទៅដោយសារគាត់អត់មានលុយមានកាយទេប្រពន្ធជន់នោះគ្រោះមិញហ្នឹងគេថាឈ្មោះអីដែរបាទបាទសុភ័ក្របងបាទសុភ័ក្រហើយបងប្អូនត្រូវជាអវ័យនឹងសាកសពដែរអូនថ្លៃបងអូនថ្លៃហើយដឹងថាមានគុណសម្បត្តិចរតាំងពីវេលាមកមកទទួលពលមានបានអត់ដឹងឯងបងយកកំពុងធ្វើការឲ្យបងស្រីខ្ញុំគាត់ទេទៅខ្ញុំគាត់ថាបងថ្លៃអីមកបីដល់ពេលហើយខ្ញុំខំជីនេះមកធ្វើកូនគាត់ខោស្អីអូនមិញកូនគាត់ស្អីបងស្អីតែមកខួបកលាស់តែចាបងតែគាត់ទៅទៅសម្រាកូនហើយតែអូនចាបងហើយឥឡូវហ្នឹងគាត់ថាគាត់ពេលដែលគាត់ជួបតារាចរចឹងហើយតែឥឡូវហ្នឹងគឺថាយកគាត់ទៅវត្តឬក៏យកទៅសកលណាបងអត់ទាន់ដឹងទេបងអត់ទាន់ដឹងទេបាទឥឡូវគឺសាកសពគឺនៅលើលើឡាននៅឡៅទេបាទអត់ទាន់ដាក់យកទៅណាទេអញ្ចឹងចាំមើលសមត្ថកិច្ចគាត់នឹងធ្វើខុសចៃរួចរាល់ហើយគាត់នឹងប្រគល់ឲ្យថានឹងយកទៅណាអញ្ចឹងណាបងឥឡូវមានដំណឹងពោអីសម្រាប់ដល់មហាជនយើងដែលកំពុងតែទស្សនាមើលណាបងខ្ញុំស្នងពោថាជិះឡានជិះម៉ូតូកុំជិះលឿនពេកកុំឲ្យមានគ្រោះថ្នាក់ដោយបងថ្លៃខ្ញុំបាទបងអូនហើយអរគុណច្រើនអូនហើយធ្វើម៉េចឲ្យជីវិតសង្ខារវាមិនទៀងមិនទៀងមិនទាត់ឥឡូវគឺធ្វើម៉េចគាត់លាចាស់លោកចៅយើងទៅហើយទៅទៅទៅលឿនបាទប្រិមិត្តជនបាទឃើញនេះជាសាច់ញាតិបាទត្រូវជាបងថ្លៃរបស់ជនក្នុងគ្រួសារកំពុងតែត្រហោយំអាណិតសោដល់បងប្រុសបាទបងថ្លៃរបស់គាត់ប្រិមិត្តបាទអូនស្រីរបស់គាត់ហើយបាទហើយឥឡូវខ្ញុំបានបញ្ជាក់ដាក់ផ្លាតលេខនេះសំទោសដាក់លេខទូរស័ព្ទលេខទូរស័ព្ទរបស់អូនថ្លៃគាត់និងលេខទូរស័ព្ទរបស់ប្រពន្ធជនក្នុងគ្រួសារផ្ទាល់តែម្ដងដោយសារគាត់បានប្រាប់មុននេះបន្តិចថាគាត់អត់មានថវិកាទេរងថ្ងៃពឹងផ្អែកទៅលើប្តីឥឡូវហ្នឹងគឺថាបាទអត់គាត់អត់មានលុយមានកាក់ថវិកាដើម្បីដឹកសពប្តីរបស់គាត់យកទៅស្រុកកំណើតដើម្បីធ្វើបុណ្យទេបាទតាមការបញ្ជាក់របស់អូនស្រីក៏ដូចជាប្រពន្ធជនក្នុងគ្រួសារបាទបានកាប់បានទេបងប្អូនប្រិមត្តជនខ្ញុំមានប្តីហ៎អូនចឹងប្រពន្ធគាត់ក៏ខាត់តែខាត់ចាញ់តែគេអង្គមកបងប្អូនប្រិមត្តតែចាក់ជើងឯងតែនៅខាត់កាចាញ់ខ្ញុំទៅពេញតែប្រៃនៅខាត់កពតគាត់នៅទូបាននេះគឺនៅវាតាំងមកទៅនឹងមកចំចៅថ្ងៃទីថាតែចុះធ្វើការមិនតាន់អត់ខែណាអត់ទាន់ដឹងទេពួកគាត់ធ្វើការងារឈប់បានជាបានជាម
អត់យ៉ាងនេះគឺសាក់ទេបងសាក់ទេបង0853386439បាទប្រិមត្តជនជាលេខទូរស័ព្ទរបស់ប្អូនថ្លៃរបស់ជនក្នុងគ្រួផ្ទាល់អញ្ចឹងបងប្អូនណាអាចចូលជាថវិកាជាបច្ច័យបន្តិចបន្តួចតាមលេខទូរស័ព្ទខាងលើនឹងទៅបាទបាទគាត់ថាគាត់រងឲ្យពឹងផ្អែកទៅលើបាទបាទទៅលើប្តីរបស់គាត់ឥឡូវប្តីដាក់បាត់បងយុបាត់ទៅហើយហើយកូនថ្ងៃថាកូនគាត់ថ្ងៃបងទៅដាក់កូនតាចាបងបងប្អូនមកខួបជាងណោះចាហើយរងឲ្យគាត់ថាគាត់អត់មានធ្វើការទេប្រពន្ធគាត់គាត់អត់ធ្វើការធ្វើការតែខ្ញុំពីអ្នកបងថ្លៃខ្ញុំឯងចឹងពឹងផ្អែកទៅលើប្តីទាំងស្រុងណោះចាហើយអត់ប្តីទៀតមិនដឹងគិតម៉េចទេណោះកូនទៅមកយុបាត់ខួបជាងទៀតហើយសួរគាត់មិញថាគាត់មានលុយមានកាក់ទៀតសួរគាត់មិញអត់មានលុយទេមកអត់មានលុយទេមកនោះគ្នាមកបញ្ញាប់មកហើយមកជិះគេមកអូនជីផាសអាប់គេតន់ឲ្យលុយគេហូអូជីផាសអាប់តន់ឲ្យលុយគេទៀតតែមិនជិះមកឃើញទេមកគាត់ថាជីផាសអាប់គេអត់មានលុយគេទៀតមកមើលផ្សាសាប់ប្តីមិញហ្នឹងអញ្ចឹងហ្នឹងអូនផាសអាប់អត់ទាន់ដឹងទេបងគាត់នៅចិត្តបន្ទប់បងដល់ពេលអញ្ចឹងទៅទៅវិញមិនអស់គាត់ទៅវិញឲ្យគាត់ទៀតនេះប្រិមត្តជននេះដំណើររឿងចំហ៊ានបឋមខ្លះខ្លះពីសាញ់ញាតបានបញ្ជាក់ថាសូមឲ្យតែគាត់ជីផាសអាប់ពីបន្ទប់ជួលមកមើលបាទកន្លែងកើតហេតុដែលកន្លែងបាទប្តីរបស់គាត់ស្លាប់ហ្នឹងគឺថាបាទมันមានលុយឲ្យ Fast App គេផងបាទបាទអញ្ចឹងបងប្អូនណាអាចជួយជាថវិកាបន្តិចបន្តួចតាមសៀវភៅខ្លាតាមលេខទូរស័ព្ទដែលខ្ញុំដាក់ពីបញ្ជាក់ពីខាងលើណាលេខទូរស័ព្ទទី1លេខទូរស័ព្ទប្រពន្ធរបស់ជនក្នុងគ្រួហើយលេខទូរស័ព្ទទី2ជាលេខទូរស័ព្ទរបស់ប្អូនថ្លៃហ្នឹងឯងប្អូនថ្លៃជនក្នុងគ្រួផ្ទាល់បាទបាទខាងនេះជួយប្រមូលតាមទៅបាទបងដោយសារអត់មាន APA ទេលេខកង APA ទេអត់មានទេបងប្រិមត្តជនក៏អត់មានកង APA ទេបាទអញ្ចឹងបងប្អូនណាចង់ចូលមានវិធីវេតាមតាមវិញអញ្ចឹងណាណាបាទតាមវិញតាមអីទៅបើអាចនេះតាមបាទតាមវិញក៏បានតាមទ្រូបានីតាមអីក៏បានដែរដោយសារសាសួរគាត់ទៅគាត់ថាមានកង APA ទេបាទសួរសួរគាត់ទៅបាទបាទមានលេខទូរស័ព្ទទេអញ្ចឹងបងប្អូនណាចង់បានព័ត៌មានអត់អាចតំណងតាមលេខទូរស័ព្ទរបស់ប្រពន្ធជនក្នុងគ្រួក៏ដូចជាប្អូនថ្លៃរបស់ជនក្នុងគ្រួផ្ទាល់តែម្ដងបាទអណិតគាត់ប្រិមត្តបាទសូមឲ្យជីពី pass app ពីបន្ទប់ជួលចាំចៅមើលបាទកន្លែងកាត់ហេតុបាទហើយប្តីរបស់គាត់ស្លាប់ហ្នឹងណាបាទគាត់មានលុយឲ្យលុយ pass app គេផងបាទហើយរងថ្ងៃកូនទៅអាយុមកខួបជាងទេប្រពន្ធអត់អត់មានធ្វើការងារអត់មានការងារធ្វើទេរងថ្ងៃគឺនៅពឹងផ្អែកលើប្តីទាំងស្រុងហើយបាទអញ្ចឹងសូមជួយ share វីដេអូម្នាក់មួយផងបាទដើម្បីចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពក៏ដូចជាបើសិនជាបងប្អូនណាអាចមានថវិកាឬមួយក៏តាមសធិធាស្លាទៅបើអាចចូលបានក៏ចូលទៅមិនមានការប្រតិបត្តិខំអីទេបាទបាទឡើយសាកសពជនក្នុងគ្រោះនៅលើរថយន្តសម័យប្រមត្តបាទហើយឡើយគាត់ខាត់គិតអីគិតមិនចាញ់ឡើយអូនគិតចាញ់ទៅធាក់តងទៅបណ្ដាយគាត់ដឹងអូនអត់ដឹងគិតម៉េចអីបងគិតអត់ចាញ់ហ្មងអីអូនតាមមើលឡើយបាទទៅតងទៅលេខបណ្ដាយគាត់ទៅតែអត់ចូលអីបងអូនឯងនៅចាំចៅម្ដងណាអូនចាំចៅម្ដងណាគេសួរអូននៅជិតវងមូចាំចៅជិតវងមូចាំចៅហ៎ចាអូនៅភូមិឯងគេជិតវងមូចាំចៅអូនអត់ដឹងឯងព្រោះធ្លាប់មកនៅដែរធ្លាប់នៅទេបណ្ដាយទៅជួលនៅបន្ទប់ជួលនៅប្រហែលខែប្រហែលឆ្នាំម្ដងៗហ្នឹងអូនចាំចៅអត់ទេបងស្រីគាត់ទៅជួលហ្នឹងអូបងស្រីទៅជួលហ្នឹងឯងចាខ្ញុំតែមិននៅពេលម៉ែខ្ញុំស្លាប់ដែរអូម៉ែណៃស្លាប់ដែរម្ដាយស្លាប់ដែរអូណៃសុខបានអ្នកខែកចេះចាតែស្រុកអីគេអូនចាំស្រុកអីអត់ចាំទេសុខបានអ្នកខែកចេះណោះទៅមកធ្វើការនៅព្រំពេញដែរទេអូនចាបាទប្រិមត្តជននេះជាប្អូនថ្លៃរបស់ជនទូគ្រួផ្ទាល់ហើយបានប្រាប់ពីដំណើររឿងខ្លះខ្លះហើយប្រិមត្តបាទមុនហ្នឹងគឺបាននៅសង្កាត់ព្រៃហូរនោះស្លាប់ពីរនាក់របួសធ្ងន់មួយនាក់ប្រិមត្តថ្ងៃហ្នឹងគាត់បាទគាត់អ្នកស្លាប់គាត់ថាសារាចោបាទ3នាក់បាត់ទៅហើយប្រិមត្តបាទមកផ្លែតមកផ្លេចផ្លែកសោះបាទបាទចឹងសូមជួយ share បន្តផងបាទដើម្បីចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពផងបាទឡើយខ្ញុំទៅដឹករូបភាពបាទសាកសពបន្តិចប្រមនេះបាទនេះប្រមនេះមានជាប្រពន្ធគាត់ប្រមិត្តអូនឯងមានកង់អីបែអូនមិញគេសោះអត់មានអូនខ្ញុំអត់មានទេបង
គេធ្វើមិនគេថាចង់ចូលប៉ុណ្ណឹងតាមកងអេបអេឥឡូវមានលេខទូរស័ព្ទហ្នឹងនេះប្រពន្ធនេះប្រពន្ធបោះជូនក្នុងគ្រួសារប្រពន្ធបាទបែរជាគេអត់ដឹងទេខ្ញុំអត់ដឹងតាមតាមនេះទេខ្ញុំអត់ដឹងទេឥឡូវនេះខ្ញុំអត់ដឹងទេអត់ដឹងថាតេតងទៅណាគេណាគេទៅខ្ញុំអត់ដឹងបាទឥឡូវអរិញនេះវិញបិទសម្បត្តិគេសម្រាប់ថ្ងៃនេះអូហើយណែអូនមកថាហេតុបាទប្រៃបិទជិះបាទនេះឃើញបាទអណ្ដាតបាទបាទនេះប្រិមិត្តជាម៉ូតូរបស់ជនក្នុងគ្រួសារនេះរមាក់គាត់ប្រិមិត្តនេះបាទរមាក់គាត់ប្រិមិត្តឡាក់ខ្ទេចប្រិមិត្តនេះបាទបាទឡាក់ខ្ទេចតែម្ដងបាទចង់សូមមកជួយ share ដើម្បីចែករំលែកព័ត៌មានម្នាក់មួយផងហើយក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនេះសោះផងបាទដាក់ AA សិនទៅចាបាទប្រិមិត្តឥឡូវហ្នឹងបាទដោយសារគាត់មានអូនឯងមានអូនមានបងប្អូនឯងមានកង AA មានអីទេចឹងមានអីទូរស័ព្ទទេបាទប្រិមិត្តជនបាទឥឡូវហ្នឹងសាកសួរបាទអូនេះអូនអត់ចាក់ដៃណៃទូរស័ព្ទណៃផ្សាយទេលេខទូរស័ព្ទ0858353488 0858 53 63 86 349បាទបាទប្រពន្ធជាសាច់ញាតិរបស់ជនក្នុងគ្រួសារផ្ទាល់នេះបាទបាទត្រូវជាប្អូនថ្លៃរបស់ជនក្នុងគ្រួសារបាទចឹងក៏បងប្អូនណាអាចជួយគាត់បានក៏ជួយទៅប្រពន្ធបាទនោះបាទជួយលម្អប្រពន្ធតិចតែម្ដងបាទហើយទីតាំងខ្ញុំសូមបញ្ជាក់កាត់ហេតុហ្នឹងតាំងពីពលាម៉ោង1:20រសៀលថ្ងៃទី24បាខែតុលាឆ្នាំ2022ដែលនៅទីតាំងនៅម្ដុំនឹងខាងកើតស្តុបបាគូប្រហែលជា300ម៉ែត្រនៅលើផ្លូវ50ម៉ែត្រក្នុងទឹកដីសង្កាត់ជើងឯកបាខណ្ឌដកោរាជធានីភ្នំពេញហើយមុនបន្តិចនៅសង្កាត់ព្រែកហូរនោះស្លាប់2នាក់របួសធ្ងន់ម្នាក់បាទគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងក៏សូមម្ដាំផ្ញើជាសាយសាទៀតបាទដល់បងប្អូនគាត់សូមចូលរួមបាទគ្រប់ច្បាប់ចរាចរណ៍ទាំងអស់នេះផងបាទបើស្រវឹងបាទសូមកបាក់បោបាទលក្ខណៈព្រីខាងកម្លាំងសមត្ថកិច្ចផ្នែកនគរបាលចរាចរណ៍លោកកំពុងតែធ្វើកំណត់ហេតុដើម្បីបង្គុលសាកសពឲ្យក្រុមគូសាយកធ្វើបុណ្យតាមប្រពៃណីហើយចំណែកសាកសពជនក្នុងគ្រួសារបានដាក់ទៅលើរថយន្តសមួយឯបាទបាទប៉ុន្តែបាទឥឡូវអូនគេចង់សួរថាយកទៅណាអូនសាកសពយកទៅណាវិញអត់ទាន់ដឹងគិតចេញទេណាចាំទៅប៉ុនអូនប្រហែលឥឡូវសុកណាសាកសពជនក្នុងគ្រួសារយកទៅសុកសម្ដាប់របស់គាត់នឹងហេតុកំពតបាទខេត្តកំពតបាទនៅខេត្តកំពតបាទសុកកំណើតណាបាទគាត់មានឈ្មោះអីដែរបងស្រីបាទចឹងសូមជួយ share បន្តផងឥឡូវណាត់ប្រមបាទហើយក្រុមការងារជួយដាក់លេខទូរស័ព្ទសាច់ញាតិលើក្រង់ផងបាទដើម្បីខ្លាំងមានបងប្អូនណាគាត់អាចជួយជាថវិកាឬមួយតាមសធិស្រាថ្លាចឹងណាដើម្បីចូលជាបច្ច័យបន្តិចបន្តួចបាទរបស់សាច់ញាតិបាទបាទឥឡូវសមាជិកនោះកំពុងតែធ្វើកំណត់ហេតុបាទដើម្បីបកគោសាកសពឲ្យក្រុមផ្សារយកធ្វើបុណ្យតាមប្រពៃណីនៅខេត្តកំពតបាទសម្ដេចបកគាត់នៅខេត្តកំពតបាទសឹមសំណនមានគេដាក់មកវិញឯងមានគេថៃមកអូនអត់តមានទេប្រមុតបាទចឹងបងប្អូនណាអាចបាទជួយគាត់តាមលេខទូរស័ព្ទខាងលើដែលខ្ញុំបានបញ្ជាក់លេខទូរស័ព្ទខាងលើមិញប្រមុតបាទបាទនេះជាប្រពន្ធរបស់ជនក្នុងក្រុមប្រមុតបាទបាទមិនសតទៅកូនម្នាក់បាទកូនស្រីបាទទៅអាយុមកខួបជាងបាទគេតាក់តងទៅគាត់តិចទេពលសង្ឃឹមអីគាត់ទៅទេគាត់ទៅគាត់និយាយនឹងខ្លួនគេទៅបាទអត់ស្គាល់ណាគាត់ទៅមកដល់នៅណាខ្ញុំអត់ស្គាល់ទេគាត់ទៅគាត់ដែរអូអូអាហ្នឹងយកទៅស្រុកតែខ្ញុំគាត់ឡើងហើយបងខ្ញុំគាត់ស្អីស្អីបងស្អីគាត់ហ្នឹងហើយ
បាទប្រវត្តិមានជាសាច់ញាតិប្រវត្តិជនក្នុងគ្រួសារបាទបាទសាកសពជនក្នុងគ្រួសារបានដាក់ចូលទៅក្នុងរថយន្តសម័យប្រវត្តិសាកសពជនក្នុងគ្រួសារបាទបាទបាទនេះជាប្រពន្ធរបស់ជនក្នុងគ្រួសារបាទហើយបន្តទៀតសមាជិកនឹងធ្វើកំណត់ហេតុរួចរាល់នឹងមកុលសាកសពឲ្យក្រុមសាធ្វើបុណ្យតាមប្រពៃណីបាទនៅស្រុកកំណត់របស់គាត់បាទយកធ្វើបុណ្យតាមវិនិច្ឆ័យស្រុកកំណត់របស់គាត់នៅខេត្តកំពតបាទបាទបងគាត់ដឹងថាស្រុកអីទេប៉ុន្តែដឹងស្រុកកំណត់របស់គាត់នៅខេត្តកំពតបាទខេត្តកំពតប៉ុន្តែបានបញ្ជាក់ថាស្រុកអីទេបាទហើយជននោះគ្រោះទៅតែមានអាយុប្រហែលជា27ឆ្នាំបាទបាទប្រិមត្តទនជនបាទនេះបាទសំឡេងប្រពន្ធកំពុងតែត្រហោយំបាទបន្សល់ទុកកូនបាទចំនួន1នាក់បាទកូនស្រី1នាក់ទៅអាយុតែ1ខួបកន្លះទេបាទហើយគាត់មិនមានថវិកាទេប្រពន្ធបាទកំពុងតែអង្គុយគិតបាទអនាគតប្រពន្ធបាទហើយមុននឹងបាទនៅសង្កាត់ព្រែកហូបាទស្លាប់2នាក់នឹងរងរបួសធ្ងន់1នាក់ត្រូវបានបញ្ជូនទៅឯង8បាទបាទសូមបីតាគាត់ជិះ pass app ពីផ្ទះជួលរបស់គាត់នៅចោមចៅហ្នឹងមកមើលកន្លែងទីតាំងកើតហេតុដែលជួបគណៈសារាចរប្រៃរបស់គាត់បានឆ្លងក្នុងជីវិតហ្នឹងក៏គាត់អត់មានថាបិការនឹងឲ្យបាទថ្លៃ pass app ផងបាទ pass app ផងបាទស្រុកកំណើតនៅកពតក៏នៅណាវិញអត់ធ្វើបន់នៅហ្នឹងចឹងហ៎ព្រមមណ្ឌិតក៏ព្រមបាទអត់ណាបាទអត់ណាតែបាទព្រមបាទចឹងបងប្អូនណាអាចចូលជាថវិការឬបច្ច័យបន្តិចបន្តួចបាទបាទខ្ញុំមកបាទខ្ញុំមកជើងនឹងចង់និយាយថាគាត់អត់ត្រូវដឹកមកនឹងទេតែគាត់ខំគេដឹកដោយសារគាត់ប្រាប់គេថាគាត់អត់លុយទីទៅដល់កូនកូនគាត់ថាគេលុយទីដល់កូនកូនណាចឹងគាត់ខំគេដឹកទៅតែឯងបាទប្រិមត្តជនគាត់ថាអត់គាត់ស្អីគាត់ថាអាយុមកពួតគូកលាគូកលាហ៎ហើយបច្ចុប្បន្ននោះនៅម្ដុំណាដែរអូននៅចំចៅអូនៅចំចៅណាអូនអចឹងសាកសពប្តីរបស់អូនគឺយកទៅធ្វើបន់នៅឯស្រុកកំណើតគាត់ហ្នឹងណាបាទប្រិមត្តជនជាសម្លេងរបស់ប្រពន្ធបាទប្តីរបស់គាត់បានប្រាប់ប្រពន្ធថាអត់មានលុយបាទទិញទៅដោះគោឲ្យកូនក៏សុកចិត្តដឹកអីវ៉ាន់ហ្នឹងមកតាមបណ្ដោយផ្លូវហ្នឹងទៅបាទបាទគាត់ប្រាប់ឯងថាមានលុយទិញដោះគោឲ្យកូនណាអូនណាអត់ទេគាត់ប្រាប់អ្នកធ្វើការមួយគាត់ពួកអីមិត្តភ័ក្ដិអូមិត្តភ័ក្ដិឯងចង់និយាយថាយើងដឹកមួយជើងម្នាក់អញ្ចឹងណាមួយជើងហ្នឹងគេឲ្យមួយរៀលបាទអញ្ចឹងហើយគាត់សុកចិត្តដឹកក្នុងថ្ងៃហ្នឹងដឹកតែឯងគាត់អត់ឲ្យគេដឹកទេគាត់ចង់មកលុយទិញដោះគោឲ្យកូនចង់មកលុយទិញដោះគោឲ្យកូនណាអូហ្នឹងឯងយល់បាទប្រិមត្តជនមកគឺគាត់តាមពិតគាត់អត់ត្រូវមកផ្លូវនឹងទេប៉ុន្តែដោយសារថ្ងៃហ្នឹងបាទឮថាគាត់អត់មានលុយទិញដោះគោឲ្យកូនបាទលោកប្រពន្ធគាត់ប្រាប់អញ្ចឹងណាថាមានលុយដោះលុយទិញដោះគោឲ្យកូនក៏សុកចិត្តដឹកអីវ៉ាន់មកតាមបណ្ដោយផ្លូវនឹងទៅបាទឥឡូវបានជួបគណៈសាស្ត្រាចារ្យបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយបាទឥឡូវហ្នឹងបាទសូម្បីតែគាត់ជិះ pass app ពីបន្ទប់ជួលមកកន្លែងទីតាំងកើតហេតុហ្នឹងក៏អត់មានលុយឲ្យ pass app ផងបាទអញ្ចឹងបងប្អូនណាអាចមានសទ្ធាស្រាប់ថ្លាបាទឬមកចាប់បច្ច័យបាទបន្តិចបន្តួចតាមលេខទូរស័ព្ទដែលខ្ញុំដាក់លេខទូរស័ព្ទគឺជាលេខទូរស័ព្ទរបស់ប្រពន្ធជនក្នុងគ្រួសារផ្ទាល់ក៏ដូចជាប្អូនថ្លៃបង្ការរបស់ជនក្នុងគ្រួសារតែម្ដងហើយបន្តិចទៀតសាកសពជនក្នុងគ្រួសារនឹងដឹកតាមរົດជនសម័យយកទៅបន្តតាមប្រពៃណីនៅស្រុកកំណើតរបស់គាត់នៅឯខេត្តកំពតប៉ុន្តែមិនបានបញ្ជាក់ស្រុកភូមិទេបាទ
បាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសាយសាទៀតបាទដល់បងប្អូនវត្តសូមចូលរួមបាទគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាផងបាទបើស្រវឹងបាទសូមកុំបាក់បោះបាទព្រមមើលបាទអណត្តិព្រមបាទអូនឯងសូមបញ្ជាក់ថាលេខអឺលេខទូរស័ព្ទរបស់ឯងផ្សាយទៀតអូនលេខសាប់សូមបានអូន85353649នេះប្រិមត្តជួយមិនជាលេខទូរស័ព្ទរបស់បងអូនថ្លៃជនដងគ្រោះដែលបានបញ្ជាក់លេខទូរស័ព្ទផ្ទាល់ហើយអញ្ចឹងបងប្អូនណាអាចជួយគាត់តាមសិស្សថ្លាក៏ជួយទៅបាទហើយក្នុងការងារយើងខ្ញុំមិនដាក់លេខទូរស័ព្ទផ្ទាល់ទេគឺដាក់លេខទូរស័ព្ទសាច់ញាតិផ្ទាល់ហើយគាត់បានបញ្ជាក់ថាអូនណាមានកង់អីបែបអត់មានទេអូនណាបាទគឺកង់អីបែបអត់មានទេបាទអញ្ចឹងប្រិមត្តអាចតំណាងបាទសួរព័ត៌មានលម្អិតតាមលេខទូរស័ព្ទដែលខ្ញុំដាក់លេងគឺលេខទូរស័ព្ទរបស់បងថ្លៃបង្កើតក៏ដូចជាលេខប្រពន្ធរបស់ជនក៏ផ្ទាល់ពីខ្សែហ្នឹងចឹងក្រុមការងារជួយដាក់លេខទូរស័ព្ទនៅលើអេក្រង់ផងបាទបាទអរគុណអូនបាទប្រិមត្តទូរជនបាទគណៈព្រីក្រុមការងារ Post New ក៏សូមបញ្ចប់នៃការ live ទៅប៉ុណ្ណេះព័ត៌មានលម្អិតក្រុមការងារខ្ញុំនៅធ្វើការ update នៅលើ website Post New Media បឋមទៀតសូមអរគុណបាទសូមជម្រាបលាបាទ